chỗ mà nơi tập bóng bóng khai đấy nhóm mà cả vì muốn sợ play ground đang đang trúng này cả mà nơi tập bóng bóng khai đấy nhóm sợ play ground đầm nữa à vậy là đây giờ viêm toàn sân đất sân áo miền ca cài lại đội dương châu từ đâu mà nuôi chứ tập bóng đáy em yên âm yên cài chặt cài làm nơi mình chơi vô kỹ co nè lấy cài chặt cả score chặt score làm mà nâng đôi kia đấy một tập bóng bóng đi cài đấy bên nơi vô vô lên lên cài rồi từ chỉ sân đất sân áo mình ở miền cài lại khai vậy đấy từ chỉ tập bài chặt mình còn này nhôm nữa cho một mấy mấy còn khai về nhôm cũng có khai còn có chết là khai này khai nó đôi nhôm dùng mình còn xua tham à còn thà cho bực mau mình biến đấy bây giờ khai mau chẳng tham à thà thế mà nó không khai mau thế mà nó không đại khai mau và mà nó khai luôn ai khai luôn ai ở miền cái đấy sọc mà nó mau bị khai trộm tao khai mau nhôm dạ cất mừng mà nó không đại khai mau ta vẫn bị khai luôn ai nữa khai luôn ai đó cái đấy trộm bàn khai hàng cài đặc biệt mình lên tàu bạc can nâng khôn ai đã thấy ở cả chợ chấm bẹ nâng khôn bà đây là miền đây khai điện đôi bộ phận giống miền đây khai bà đẹp hơn miền đây khai bộ lô về miền khôn tầm đạo khai chứ này giống miền anh sọc nằm bay anh tốc chưa được bảo anh sọc tiền chỗ tốc thẹn chỉnh đặc biệt giờ khai vật thuộc hàng cái đó đây tốc những gì khai chứ khai đi khai luôn miền chăng nhóm nhóm cho làm sao tiết mà nhóm xả mờ mà cả đấy mà lại xã thế nhôm lại nhôm cọt trong châu rôm lại chỉ mối này hay cọt cho châu mới bị châu một cái của xã mới này mình đang chỉ bàn ọt đám chơi nó là dụ với nhóm tam cùng pi được non phật nát mai dành tịnh đám này mình là dụ với một phần nhóm chạm miền tập pi đám này từ mũi cái hạt thả sạt tập rực sạt tập rực nó cứ đám đám po phần men po bài dưỡng nhưng mà po sập ngay nó po bài hay po bài po bài nó rùm vô đi po bài nó đang về sạc mồ mồ khay khay mỗi tên hai po chưa đây vì sao mà lại hạ sạt thạ đang về đam nó từ bông ấy mà sạt thạ à sạt thạ được phần đầu tiên một po tra cầm nâng tứ sạp phần nhốt tự nhiên cái hai po thị vì sao mà lấy po so so sĩ hay giờ đã toàn là kiệt mối chỉ ăn sẽ những ăn po po nữa bộ thể nó cứ sắp nhiều tự nhiên này mà bị phụ thể thiên pra đằng đại kê tài đắng đại pra sam bộ tài đắng thoa sầm rập ở đắng hai tha bộ thị mê điện bảo pra sam bộ hai tha bộ thị sắp phải nhiều tự nhiên hai tha bộ thị đập về pra sam bộ nó ban bộ thị cao đam nước đam nó cái tha đam bộ từ vì chọn một tầng dạng này đội đam đam chơi đại kê đam nhá nghe đôi thà ta nó còn một thằng ngồi ô thó nè còn đam đam chơi môi tục chào đà về nó về để ta nó sạp tới cái hạt đam thằng ngồi chứ à nó về viêm chứ hả đam nó chúng ta tập rất cái ta đào về và bột ta đang cầm đam nắng ta đang ấy ta đang bồ thị nắng đam nó gọi chúng ta tháp bồ thị bậc tử và là đam bật bảo kê nó chúng ta sát thạ sát thạ đam đi anh miền này dụ ban pram pon chăn nam nhung đam sát thạ đi đội đam po đại miền được nông sản mai po được cá nó còn mà tha po đây là thầy bằng phái nhé bên nơi toàn lời nữa tăng vì phong trạng đang một toàn lời toàn ngõ ấy nữa đam po nữa còn đây xa kềm phái po nẹt chân này trên này mờ lắm vì làng cơ đồng lên tiến nó bị cầm phái nhỏ từ như đang phải lại đang po trạng à đam sập ngay đam thay ta mỗi cái đam chưa đấy đấy nhom đam chưa đấy nó có rub ăn vô đấy tam của bọn gấp pí đam chưa đấy nó ai miền bờ bay châu rub vô mà vô đậu buôn cả lầu cứ tha vi che thầm lẽ rứ nhưng mà không chơi bảo biển vì lẽ rứ từ lâu vì lẽ rứ từ lâu được công nana biết biên vi che tới để đam nơi vọt tham ăn bằng màn rứ đấy nè mời nè anh ấy đây bảo biển đó tạ đây bảo kia nữa anh nó đây để nó đây để rồi vi che thầm lẽ đây bảo biển từ lẽ từ lẽ từ tới đầu biên dù dù thông tới à cô bảo biển ngọt à cô lại làm thế nào nó ngọt tới vì tôi chỉ à đây thì lại thay mấy vì tôi chỉ đào rồi vì chập chầm hồ tôi chỉ đào thùng thôi bây giờ tôi cài đào nó chỉ đơn nhưng cắt về một con tôi vì tôi chỉ đào thay mấy lại cái nạn để đào po hay nó đào chỉ đơn nó ru ban dù để xa nhiều mưa hạt vào phía để thả nẹt nẹt lại bong bị chỉ đào nữa nhiều mưa mây vì mùi mùi nó sợ nẹt sâu rồi
អាអ្នកដើរតួធនធានទីលះបងប្រមូលចូលវាច្រើនហើយអ្នកចាយវាតិចដើមតែមួយហើយអ្នកស្វែងរកជីជាតិវាច្រើនដល់ពេលអញ្ចឹងវាត្រូវរឹងប៉ឹងហើយដូចគ្នានៅក្នុងសង្គមដែរសម្បូរអ្នកលះបងហើយអ្នកស៊ីចាយវាតិចក្រៅនោះសិនអ្នករោរឿងអីមិនរឹងមាំខ្ញុំហើយចំណែកស្រុកយើងវាសាប់បញ្ញាក្អែកអ្នកលះបង3-4ក្រៅនោះសាដេកចាំស៊ីពួកអ្នកអង្គិតអីណាហើយបាច់គិតអីរឿងនយោបាយជារឿងបោះអ្នកនយោបាយតើអញ្ចឹងអ្នកនយោបាយពី3គ្រាប់នោះទៅក្រៅនោះសាអ្នកដេកចាំស៊ីវាដែររស់អត់យូរណាអត់ស្រុកអត់លុំមលាយដូចសារអញ្ចឹងមិនដូចដើមមិនដូចកតិដើមជ្រៃជីវិតមើលមើលដើមវានេះជាទីលានេះដោះស្មាមិនឡៃនិយាយធោះទៅខ្ញុំព្រឹកហ្នឹងញោមគាត់ចង់ចូលរួមឡៃជាមួយហើយសាក់ទូរស័ព្ទមើលនឹងគាត់ចុចមិនហើយគាត់ឃើញចូលថាវាអត់លោតអញ្ចឹងក៏និយាយរឿងនេះរឿងនោះដែរចាំមើលគាត់ចុចមកនេះដើមហ្នឹងក៏អាយុវាបានយូរខ្ញុំចូល1000ឆ្នាំហើយបើដើមពោបើដើមជ្រៃនៅឯព្រៃហេមពៀនវិញជាលក្ខណៈដើមជ្រៃពូជធំជ្រៃនៅព្រៃហេមពៀនហ្នឹងអាចមានប្របែង50យោជបានគឺថាវាចេះតែដោះមែកអញ្ចឹងខ្ញុំ50យោជវាអាចទៅរួចណាវាចាក់ទៅលោតចូលរាប់រយឆ្នាំរាប់ពាន់ឆ្នាំជាទៅទៅដីវាល្អទៅឯងទៅទៀតទៅឯងទៅទៀតវាទៅនឹងពួកដើមជ្រៃហ្នឹងខ្លាំងនៅនេះអាកាសធាតុល្អខ្ញុំមេឃស្ទុំហើយអត់មានភ្លៀងគាត់ស្ទុំថ្ងៃរះខ្យល់ហើយលហូតស្មើបានអាងដើមហ្នឹងហើយទៅណាមរុញក្រៅដើមហ្នឹងជ្រោកតដើមហ្នឹងវសាក៏នឹងប្រាំងក៏នៅហ្នឹងបានដើមនេះយងមានតែមួយដើមពីរដើមក៏ដល់ក្តីសុកហ្នឹងថ្ងៃគេកាប់ព្រៃកាប់អីអស់ទៅមិនចូលចិត្តទុកដើមឈើតាមវត្តតាមអីហ្នឹងកាត់ឈួតអីក៏សាងតែសំងតែទៅធ្វើអីច្រើនរឿងវត្តធ្វើបន្តិចបន្តួចទៅបានគាត់មកជ្រោកមកជ្រោកទៅតាមដើមឈើជ្រើនល្អបាត់សប្តាហ៍ថ្ងៃហ្នឹងកសាងឡើងក្តៅបៃកហែងខ្ញុំកាប់ដើមឈើចោលអស់ហើយកសាងហើយកសាងទៅកសាងមករកកន្លែងជ្រោកបានរួចតាំងដាក់មិនសិនតិចសួរទៅព្រឹកទៅដើម្បីអីដើម្បីតែមកដេកហើយណាអ្នកដេកអ្នកអស់កលេសដេកទៀតអ្នកព្រឹកទៅដើម្បីអស់កលេសលោកដេកអញ្ចឹងចុះវាដែរទៅណាវានៅតែដដែលកើតតណ្ហាកើតអីកសាងធ្ងន់បងប្អូនខ្មែរយើងជំនឿថាដើមឈើតែងមានគេកាន់តាមកាពីមែនទេណ៎ណាកាន់ញោមដើមនេះអាត្មាកាន់អាត្មាហួងហើយឥឡូវអាពេលថាគេកាន់ញោមត្រូវយល់ណាសំណួររបស់គាត់គាត់ចង់និយាយថាមានព្រាយមានខ្មោចមានអីអញ្ចឹងណាឃើញភ្លើងឃើញអីហោះចូលហ្នឹងតាតាយាយយាយចំណាំយាយពីដើមគាត់ថាມັນខុសតែខ្ញុំអារឿងគេកាន់ហ្នឹងព្រោះកាលណាដើមឈើចាប់ដើមធំហើយមានរុក្ខទេវតាមួយទេវតាដែលស្រែងដើមឈើហ្នឹងហើយខ្ញុំគង់ទៅឆ្ងល់ឯងមិនទេវតាឯងទៅនៅដើមឈើទៅវិញខ្ញុំឃើញចាប់គ្នាលោកឯងមិនគ្មាននៅដើមឈើកើតដូចទេវតាមិនក៏នៅបានមិនមានអីចម្លែកទីណាដែលគួរនៅបាននៅអាដូចក្រុងមគធៈសម័យមុនហ្នឹងដែលដែនមគធៈប្រទេសឥណ្ឌាដែនមគធៈពីមុនហ្នឹងអត់មានមនុស្សនៅទេខ្ញុំដើមមគធៈជាទីអាស្រ័យរបស់យក្សតាតែមកមនុស្សសម័យក្រោយចូលទៅនៅទេហើយការដែលប្រពុតមិនទាន់ត្រាស់ដឹងកាច់កាច់ណានៅក្នុងស្រុកនោះមានអាមនុស្សកាច់កាច់ណាប៉ុន្តែពេលប្រពុតចូលទៅវាត្រជាក់ចិត្តណាក៏ស្ងាត់រងាប់អស់ទៅនាំគ្នាចេញពីទីនោះទៅនៅផ្សេងៗទៅឲ្យដែនមគធៈជាទីនៅរបស់សាមណព្រាហ្មណ៍វិញហើយខ្លួនឯងក៏នាំគ្នារត់ចេញអស់ទៅដែនមគធៈប្រទេសស្រីលង្កាក៏យ៉ាងដែរកោះស្រីលង្កានេះកោះស្រីលង្កាហ្នឹងវានៅខាងត្បូងកោះនៅខាងត្បូងឥណ្ឌាមែនទេពុទ្ធសាសនាតាំងនៅក្នុងគ្រប់5000ភាសាតាំងនៅក្នុងមិនមែននៅខ្មែរយើងទេតទៅមានរឿងមានរាវច្បាំងក្នុងប្រទេសហ្នឹងមានកោះលង្កាហ្នឹងទេដែលអាចរសាពុទ្ធសាសនាបានមានសមត្ថភាពដូចសារអីទៅតាំងកម្ពីលោកបានចែងទុកថាពួកអមនុស្សទាំងឡាយហ្នឹងហួងហាយកន្លែងហ្នឹងវាសម្បូរអមនុស្សយ៉ាងអាចថាតទៅនឹងសង្គ្រាមទល់ដែនសង្គ្រាមច្បាំងគ្នាដារ៉ាំទឹកដីរបស់មនុស្សតទៅនឹងគឺថាมันអាចពាល់កោះលង្កាបានទេកោះលង្កាហ្នឹងត្រូវបានពួកអមនុស្សជួយរសាទុកអត់មានណាទៅគ្រប់គ្រងបានទេលង្កាហ្នឹងដល់ពេលយើងទីនោះមានសន្តិភាពអាចបន្តពុទ្ធសាសនាបានប៉ុន្តែកន្លែងយើងអត់ទេយើងមើលតែសម័យពលពតដឹងហ៎បិះអស់
นี่ยตอนครบปรามปอนมั้งนะเดียก็โดยขณีได้ไฟขณีจะมวยปุ่มมาบิดต่อให้ศาสนาเนื้อพมีก็มีเรื่องไทยจะมวยอิสลามไอ้แต่สระมันสอนแต่เพียบไปมาจะฮอฮานะที่มาจะเรียนทอยนะที่อัดยังมาในทางการเกิดกูเรื่องประเทศจีมอนนั่งบ้านไอ้เกิดกูเรื่องทออาการนะนี่ยัยใครถ้าอัดใบสิมาเกิดทอที่ก็ใบลอยดอกสังเกตใบเนี่ยเรื่องกฏธาอามนุเมียนมนุกันเมียนไอ้นึงจองแม่นยมคือสมดาวโยปุเตวดาแต่ใส่เนื้อคารุกเตวดาวิจิจิวัตจิสัตยังมองอ่ะคนอายุยืนเปิดประเทศเนี่ยมาดองจูบประเทศเนี่ยมาดองยังไงนะกลายเป็นน้องรุ่นในธรรมดาอย่างต้องมาตัดดังเรื่องไอ้ที่ปั่นปุ่ยยังเมียนแม่นจ้าเคยเหนื่อยเยอะจีเรื่องสามมันเจ้าเมียนไอ้จำไรจูบประเทศแต่เยอะตั้งจังเรื่องแมนจีปุ๊กเมาจะได้ไปงบปรุให้เงินตัวเตี้ยเต้คือจีกับน้าสัตว์แต้มดองอ่ะโดยธรรมะสลอมเย่ยโยมันเกิดยังถ้าสัตว์เลื้อยลงวิมีนปีแบบเพศมวยขาติสมานากายอติสมานากายนั่งเมียนในธาเมียนกายแบบกอดคือธาเมียนรูปประเทศนั่งละมอมาเยอะเคยได้ภายในบ้านภายในแบบเยอะขารูปประเทศรูปประเทศนั่งวิมีนสมานตะเพศฉลองบัญเจียเนอร์เอาไว้ได้จีรูปประเทศด้วยคือเนี่ยสัตว์ได้เมียนรูปจับบานเมื่อเคยเดินภายในยังไงเมื่อเคยบานจำในสัตว์ประเภทที่เรียกว่าอติสมานกายคือเวียดประกอบรูปประเทศได้เวียดประกอบรูปอติสมานะนั่นคือสำนักปุตเตวดาปุ้ยนั่นแต่วิจิจิวัตได้เวียดโดยจิปปอนหรือโลกวิจุสกามไอ้มวยยังไงคนทำวิมีนจัดวิญญาณปุ้ยนั่งวิมีนโดยหรือโลกวิจุสกามไอ้ปุ้ยนั่งวิอัดจัดวิญญาณปั่นปุ้ยนี่วิมีนจัดวิญญาณได้หมดจิสัตจิเอโดยแต่ยืงนี่มีสัตว์ลายมีสอบมีไอ้ยังมีกายโจเตมีเรื่องมีเตียงตอดมีไอ้อันในจังตัวคางอนาตาโดยแต่ยืงนั่นไงปัจจุบันวิจิตรประเภทสัตว์ได้มันประกอบรูปยังเวียนมันอาจยังอาจชะลอได้ภายในยังบ้านนี่อยู่จูบประเทศมาดองตั้งดอยนายรถบอสสัตว์อ่อนนุ่งนะตระการประกอบรูปก็ประกอบตั้งมันประกอบก็ให้ตั้งดอยไปยังจ้าได้บ้านเคยปุ๊กอ่อนนั่งเลยตามดามเชิญนั่งมาดองมากาต้องกดยัยถ้าดามเชิญเมียนเกี่ยกันยัยปีศาจนั่งนะปัจจุบันนี้ดังเมียนหรือเมียนเนี่ยอะไรทำมากันมาดองไอ้รุ่นนึกอะไรทำมาห่วงหายไม่ดองไอ้โยมโยแล้วกวาดสัวทามีไอ้กันแล้วดามเชื้อกีกับเขาจะอ้อยนะไปเลยกีกับกวาดเจ้าจะอ้อยมีไอ้กันเดียวเลยกีอาลุลังจองติดอ้อยเนี่ยดามทำไมเวียนโยมหรือทำไมผมอ่ะแล้วเตยจะดามมวยบัดนะมันการได้ดังโยมอัดเคินโจโจ้ผองแต่รวยได้แต่มือโยมก็มีมนองล้อจองโจรวมลายจะมวยเพี้ยซาทอนั่นนะตอนจะจัดการอัดเคยระบองบอดระบองเมียนตาโยมบอดทำไมไปทุ่มนอกระบองเนื้อตะบองลาเรียนนั่นได้บอดได้เนี่ยลามาไตตีถนัดตีมวยดอลตีผมมวยปะทอมนี่ไปเฮียโยมจองเคยไปเฮียไปเฮียบอธมาก่อสร้างงอปะเจ้าใบบุญตลอดมันวะน้องสรุปนี่หลังใบตึกใบใดอ่ะตาธมาเธอจ้าแต่การนอนธมาเนื้อขมิ้นไหนบุษไม่ทำไมยัยก่อนกันก่อนเธอจ้าก่อนจ้าจีนขณะปะจีจุนตาธมานะนี่ไปเฮียก่อสร้างสรุปนี่หลังใบมั่มตลอดมันเนี่ยสรุปจะเปะเกมติดนกสลาชันมาตอนแล้วตอนซองลอยกี่ออกพ้อสลาเนาะวัดนักเวทท่องยมตะบองเลยง่ายอยู่ในตะบงมวยเต้นท่านเนาะเมื่อสมัยได้เต้นทอดเนาะนู่นรอขมายจำดดไงมนบานมวยเด้ครูสนาจราจอมันได้เมียนได้พูดมันทำไมเราเมียนมาดองกุศเรื่องครูสนาจราจอหลับว่ามวยถึงจำไล่เมียนตั้งไปการบำได้ลือเจ้าดอกกรรมหรือนาเขตกรรมหรือครูสนาจราจอนานาไอสลับไอ้ตั้งแต่เลยนี่บานมวยอายุภายจะมาเผยฉน้ำดังการไอ้กอดจะชี้บอกไอ้น้ำดังหลับมาถึง
ta mà đốt hỏi cái con chơi thoa tâm đạm này chơi tiền bạn mà chăn năm đó thì đam chơi này mà chăn năm này mà chăn năm có vô lý cho ba là bạn chơi tiền ta xe cái con chơi tâm đạm nhầm con chơi chơi tiền bên anh ta cái nhung đam cái nhung đoạn ban chuốc nè đâu chơi đam mà còn đâu con chơi sao ta mà chăn năm tay này thông luôn đấy nhung đam chơi ta xây này gồm gian mà chăn năm không xây lần lịch cơ ba mà lần pi đòn mà thông lớn nè là bong bót đấy nhung một tổ đấy một tổ đỏ ló này sao tập đấy nhom tập lên lấy óc nhom khơi nhom tập lo heo nữa nhom khơi so sọt tập chuẩn nốt nữa lằng lịch viên po so ấy vì muốn tham đa ra đòn không là đa lấy cá đấy tập lằng lịch óc nữa tập chuẩn nốt lịch óc nhom sợi nè class sợi tôm sợi nó nè ông tôm cho tôi chơi đâu đó cầm sọt mềm chọc dơm cá cá đấy mà mua ngọt quá à sợi pro ghê nữa khi nào chập đa ban chơi đâu thôi là tập chuẩn nốt lịch mò nhôm là ông tụng cho tôi chơi đâu sợi, khang coi là sợi cái thằng nam này sợi bô tay, bị xì sợi, ấy coi đấy thế, ôi thà còn chơi mà chơi cả trong năng bay miền bay nhai thế, ọt cả có ọt, chẳng phải cào chân. Bởi mà đang bỏ nhóm, mà mình lại như vậy thì thà lại sao nhóm còn trôn màu cho mũi nó mình gọi thà chợt bán gọi tê màu mình đàm chơi bằng màn chân nam tớp tê ách và đà nợ bàn ọt cầm nọt chân nam đi tiền rừng rừng tì à sài bó ạ mà nó ọt cầm nọt chân nam đi à sài hay ta đàm chơi nâng là mồm nợ bán cứ nợ bạn này dây từ tam chương cầm phí nữa cả nam mình dây đường hai phó là dây từ tam cầm phí đầy vì thuộc miền màu nó đám chơi thằng lái sao tầm miên amanu phật sai bắt mình thằng quái nè đám chơi đại xóm cú á rồi sạt lơ lỗ nó bị chán sạt lơ lỗ nó chán nè cái hai vụ hết bộ tê và đa nó thà rốt cả tê và đa để sai đám chơi miên nơi tạm nôm tạm chua tạm đám chơi tạm phật sa tạm ở miên đo tầm miên tới nơi clown thuyền của miên này đối tê và đa nơi sai clown thuyền nào thà bên đó cái sệt thấy tè còn bị thốn clown thuyền thốn tè còn bị sạt đạn đó về một một bàn bàn mà đòn nó bị trời cho một trong bàn bàn tiền nào thì bàn đang sẽ thấy có trời cho thì đang đang nơi bị lơ cá đây nơi bị lơ một phút nó mấy nó thiền một phút cho tăng lòng thuyền nó cho mà đây một phút tôi bình la tôi bình một máu cho thiền đó về mua ma với nhá cái đây cái hai với thì chạy cho nhà thì bàn đang sẽ thấy thà ơi này anh khơi này khơi là hàm đấy thì đam nói này anh miến đó nè à lại mua bị phai tiền bây khơi này khơi bạn ấy à lại chạy đam lại luôn cầu của nhà thì bàn đang sẽ thấy này vậy còn chia sao ta ban du thôi đó phải còn chạy lo phải kiếm một xây bò quạt chiến có chạy thảo chứ nhà bạn thằng gọi cái thằng này mờ mờ nó bao score của viên này bao chạy trộm á bộ lạc chạy viêm áo này chạy hay chạy mé nữa đó về nhà thì bên đang sẽ thấy còn sao ta còn bên từ cầm này như mưa đã trống còn bên bạn mờ của viên mờ ấy nào đối thằng gọi thả nữa còn chạy thảo chạy nữa đó về nhà chạy ở bên dưới một bình chạy hai bát còn cái chạy bò quạt nó trong sai sập cầu nằm trộm mình tới chứ nó sai sập cầu đó hỏi à tất chúng nó làm một bạn cô vô trò bà con tiền bạn đây anh tiền châu tôi không sắm bót nó ông người nào tiền à cái chụp pẹt nó mình khơi ao với những người nào tiền đó về còn đến thẹn còn cro còn chụp đam thay bài trong co cho môi nó tất chịu mà nó bị cro mấy nơi lộ ram rồi ông nó hỏi còn thay thằng đá sao ta mình anh đây ông mình cầm ráng cái nhom ông mình cầm ráng cái mình thả ơi mình anh thay tiền đại mình paul để đăng bị môn dây hình cho à lời nó sắp tập cro ấy lộ ông mình cần giống giống ấy lộ mình thay tiền là bảy bàn ấy vô bình phân lộ đang tập bị áo ấy. Ao đem cho bạn ấy không? Đập về cho mình cất rừng cầu rừng biển này nè, luôn luôn sao tạ bàn không? Luôn mình từ chào là ngông ấy tiết ọt thì, luôn đang từ bị áo ấy, cái đó tới luôn luôn từ mồi nó. Hồi về lát từ suối phong đây, thằng bảo bật phong áo bị đau trong gần nà nó miền trọp chưa ra thoại là nó miền bài tròn co tới tao phong cất giang mạch,
ตองทาเตียนบ่อเนี่ยภาษานะกมทาลอยวัตถุนั่งปันนั่งก็ได้สายมองก็ได้แต่ปนัดก็ได้นั่งเอาแต่เจ็ดบ่อเนี่ยจิตระทลาคือจิตเรื่องลอยยังพวกองเราแต่มองมนธรรมดาปีเข้ากับมองธรรมดาธรรมดาก่อนจะตัดบาดตัดไปเตวดานั่งกอดบานเล่ตรองหนึ่งกอดบานหายเลยก็ทางเคยได้คือกรอได้ฉกดาบายได้ต้องตามคนกอดเจลจอกอดเตวดาต้องนะเจลจอกเจลลังมัวมาเปรียมองเจริญไปยังกอดปรับยังเลยกอดจั่งจั่งดาวเวนาตะบันดังเกษตรไทยจะกอดจะสาวตาบานนั่นจีอาจจะละสัตย์เทียมมันตัวหย่อมย้อยน้องเรื่องจ้องสมานาเตวดาเตวดากิเกตสมานาทาตะบันนาตะบันดังเกษตรไทยกันเชื่องกันนะก็ใส่เอาท่านไอ้ยังใส่เกี่ยมันโน่เปียลมันงงคลายมันเดินคลายทวีปเตียเยอะเห็นใหญ่ยังเตียเจ๊ยก็มอยนึกดาวเปย์กี่ประเดี๋ยวเห็นนึกนะโยมว่าระบบของกีซางกี่มอยนึกใครละจัดเกี่ยวเห็นนึกทีตัวแต่ผสมตัวกดเป็นต่อบ้านน่ะถ้ามันจะเสร็จเท่าไหร่ตัวก็ทางไอ้เราจุ่มใจยังติดนะกลมประเดี๋ยวประดานเนี่ยมันดูเขายังโยมอ่ะมันเธอเอาโดยโคลนไอ้ยังจำจับจำหน่อยมือคว้าไอ้โก้ก็ได้เคยไหนปราบไอ้ผมสตาร์ผมโจร่วมลงถึงโก้ผมเล็บบ้องไอ้ขึ้นบ้านไอ้เต้เคยนำอ้อให้กันเนี่ยไอ้เคยคอมจุ่มนายคอมไอ้ดำใบไปย่อยรวมนั่นเมียนโลคลาสใหญ่ยังไงจำมาโชว์เศร้าอย่างมีท่าจะเมื่อรังเมียนเรื่องเราไปมีเรื่องติ่งตัวมากี่ทานนะเคยได้เคยยังเจอกันนาเคยมีเรื่องเลยอีเบียร์มาดูจังเตี้ยนะมันจุยเขาโยเจอเรียกตึกเด็ดจำโชว์จำหมอนะเคยได้เคยมีเรื่องอ่ะคอมจุ่มนายคอมใจตลอดตั้งแต่นั้นเคยมาไอ้มาปิ้งเกย์เธอหน้าใบไปย่อยรวมขึ้นเยอะซ้อนเบียร์ยังไงนาตะบันเกษตรไทยก็เพื่อจะมวยเปรฮาร์ฮอนจะมโนปรามรอยอ่องก็ต้องเป็นตัวนี้ใส่ก่อนมวยแบบปวดพองไอพองก็เบียร์จองบ้านใส่ก่อนเตียนบอกก่อนนักลาธานาตะบันเกษตรไทยเถื่อบอลจองบ้านเจ้าแต่เจ้าก็เลยโยตมันใหญ่เก่าธานาตะบันเกษตรไทยเถื่อบอลจองบ้านที่จองบ้านนกมีนาได้ซะเจ้าแต่ธาสะเพอมันเมื่อมูลกัดเจ็บนาตะบันเกษตรไทยนกมีนจองบ้านได้เต้ก็เจียสาวตายเกี่ยวกับนกยับจริงไอ้เด้ไอ้ปะทอยจนสระเถื่อบอลเละบอลมันจองบ้านได้นาตะบันเกษตรไทยจะสาวตาบ้านกับเถื่อบอลโปรตอนห้าอย่างนาบอกเกี่ยวกับเถื่อบอลโปรตอนห้ามีกอดบ้านสาวตาหาไอ้ไม่กันเลยแต่ปะทอยจนกันเลยหยอกเดียนเจ๊แต่จอดมูลกัดเกมังยัยยอดตะกัวยอดหรืออนาธรรมนักเศรษฐีก่อนเจียสาวตาบ้านก่อนแลสกายตะเทบ้านเฮ้ยขมิ้นพุกขมิ้นกันนาได้นาได้ก่อนตะจองบ้านติดเตะปันดอกเปรย์ดอกราบนากระเลยวิมันตอนออกต่างสตรองยังประเดี๋ยวสันทิเนื้อเตมิ้นก่อนการติดเตะบดายังตึงแต่ก่อนขมิ้นพัฒนาอีเตะก่อนเจียสาวตาบ้านก่อนตะจองบ้านอีก่อนตะบ้านเตะบดายจะจดปันกอดเท้าเองเอ็มร้อยกี่ตัวตีมีนั่นตัววิมีนจังได้ยมปุโปปเวสัตว์อ๋อนั่งเป็นโดยแต่ยืนยังน่ะไม่ได้บิเซตยมยมคงตึกคงตึกโยลเท้าแต่เตวดาต้องสู้บิเซตไอ้เพี้ยนเตวดาไม่ได้อ๋อจ่าเตวดาเมียนแต่ลายเมียนสอบเมียนจัดกระจัดลอยโดยแต่ยืนจังโดยจากคะแนนยังโดยแต่ยืนจังก่อนทำมวยประกอบรูปมวยมันประกอบรูปดิเกิดโดยเจตไตรนั่งบะไซยังอยู่ๆไปเปิดประตีขณีมาดองตั้งเรือทัศน์ไตรไปป่าจะมวยสัตว์ตั้งอยู่ๆไปจูบขณีมาดองเปลี่ยนสกอลสถานอภิปรูนเนอร์บอกขณีขณียังตั้งปั้นสันลังสอบไอเมียนกาการเมียนเจเรียเชียที่มรณะโดยติดยังมีเอพิเซตไอเนี่ยคลานเนอร์ปังเตะไปตามเลยบอลสตรอนบอลสตรอนลงดังกิ่งปังไซเจ๊ชงอลบักปังมันหกดิขณีเนี่ยมือเคยจับเนี่ยบ้านเนี่ยมันช่วยบ้านอ่ะยมลงงงหน้าบองอ้อยปังพองแต่บอกไอเราซีเมียนบานเธอไม่บานยังเลยเนี่ยโอเคก็ปราบนะแต่เธอไอยังนะสาบปลุกกรอบปุ๋ยโดยได้ไทยทุนเนี่ยไม่ไอเธอโลยังไม่เนี่ยบุปังมันต้องปังบานยมปังมันต้องปังบานนะปังอ่ะปุ๋ยเมื่อเคยโดยคืนนี้มันสรุปปังอ่ะส่งกาผลโยลปีเกะแต่ไม่เข้าไม่ใจเกเราซีไม่บานเมียนบานไม่ยอมมีกูกรอหามยังแต่ปังไอปุ๋ยเมื่อเคยน้องบางวิมีนสไลน์สอบโดยแต่เยอะยังมีไอพีเซฟนะเคยมั้ยเนี่ยแต่จะจดอนาถบันดังเกษตรไทยมันดังจอดเลยก่อนตอนอนาถบันดังเกษตรไทยบันดังจริงก็ถ้ากำเนิดไอ้ไอ้มนุษย์เปลี่ยนบาดซ่ากำเนิดคลองเพียชเตยช่างไงไอ้โยมเดินฟังเตยประดามเลยเนี่ยไอ้ทุกบอลสตรอนบอลไอ้เนาะจังบ้านไอ้เว้ยเนี่ยมีนเตยประดาคลาสเตี้ยจะจดอย่างไหนกอดมาเนี่ยน้องกอดเชี่ยมนุษย์เกิมขนองน้องสมัยไปได้นะหรือเรื่องคลาคลาถ้าเวียช่างไงปีอะไรนะปัญหาประเด็นการมันมีสมัยปองก่อนมันดูเกิมน้อง
អ្នកសុំទានគេទៀតគាត់ចូលក្រគាត់អ្នកសុំទានគេទៅសម័យនោះទេឥន្ទាប៉ុន្តែគាត់ស្ដាប់ធម៌គាត់ត្រាស់ដឹងដែរគាត់ជាសោតាបានដល់ពេលព្រះអង្គសំដែងធម៌ព្រះអង្គមុនចេញថ្ងៃមួយព្រះអង្គទៅសំដែងធម៌ផ្ទះគាត់បានជាសោតាបានព្រះអង្គមុនចេញទៅបាត់ទៅខ្លួនចេញទៅមិនទាន់បានផងមៀមេរេទេរេគេមកផ្លែតគេបន្លំខ្លួនធ្វើព្រះដូចមិនខុសគេសំដែងរត់សំដែងបារហាគេនោះធ្វើដូចព្រះនិមន្តមកវិញមកដល់គាត់សួរហ្មងថាអូបើប៉ុតព្រះអង្គមិនក៏ព្រះអង្គមុនមកវិញថាំងមិញយើងច្រឡំយើងច្រឡំទេសំដែងធម៌ប្រាប់អ្នកឯងមិញណាខុសទេកន្លែងហ្នឹងគឺចេះយើងមិញយើងយល់ច្រឡំទេមៀនោះគាត់ថាចឹងគាត់ថាមិញសំដែងធម៌ខុសមិញមិនសារទៀតឯព្រាមហ្នឹងគាត់បរោះនឹងគាត់បានជាសោតាយនឹងគាត់យល់ច្បាស់នឹងគាត់ថាណែឯងមិនមែនព្រះទេណែជាបុគ្គលចោលមិនទៀតមកវិញណាប៉ាន់រូបព្រះណាគាត់ច្បាស់យល់ប៉ុណ្ណោះគេថាឃើញធွာឃើញព្រះតថាគាត់ប្រពុតឯណាដែលទៅសំដែងធွာច្រឡំអញ្ចឹងហើយអញពលត្រូវសោតាបានដោយសារព្រះហ្នឹងបើណែឯងសំដែងធွာច្រឡំបើប្អូនសំដែងធွာច្រឡំគឺយើងពលត្រូវបានយើងពលរិយសច្ចៈបានហ្នឹងដល់ពេលអញ្ចឹងអាមៀនឹងខំនិមិត្តខ្លួនធ្វើជាព្រះដូចអស់យ៉ាងហ្នឹងណាតាំងពីរូបតាំងពីរឿងតាំងពីសំឡេងមកប៉ាន់និយាយថាយើងសំដែងធွာច្រឡំមិនម្ដងទៀតគាត់ជេរបចោបណ្ដោយគាត់មិនជេរគាត់បដិញហ្មងគាត់ថាណែឯងមែនណែឯងមែនព្រះណែឯងជាបុគ្គលពេលយ៉ាងណាឯងជាស្អីបានមកប្រឡំធ្វើព្រះអង្គមៀនឹងគាត់អស់ចាគាត់មៀនឹងទីនេះគឺប្អិនណាចង់និយាយថាប្អិននេះប៉ុន្តែហៅមៀមានគាត់មកសាក់ចិត្តចង់ដឹងតើគាត់នឹងមានសទ្ធានឹងព្រះប៉ុណ្ណាទៅច្បាស់ប៉ុណ្ណាទៅដល់ពេលចូលមករកព្រះអង្គមកចូលមករកគាត់នោះដើរតួធ្វើព្រះមានណាគាត់មានជឿណាគាត់យល់ធរគាត់ដឹងថាបុគ្គលដូចជាព្រះជាបុគ្គលមិនដាច់ទៅនិយាយធរច្រឡំមិនអ្នកពាល់ត្រូវនិយាយធរច្រឡំហើយបើនិយាយធរច្រឡំមិនឲ្យគេត្រាស់ដឹងបានដល់ពេលគាត់ច្បាស់លាស់គាត់ស្ដីឲ្យហ្មងស្ដីឲ្យទាំងរូបជាព្រះនោះវាមានអញ្ចឹងដែរខ្ញុំមានអីពិសេសពួកអមនុស្សចិត្តកំណត់ដោយតែយោមដែរហ្នឹងអូដើមឈើមិនច្រើនប្រហែលទេខ្ញុំតាមពិតទៅថតទៅវាចេះតែចូលឃើញច្រើនតាមពិតមិនច្រើនទេប្រហែលដើមនេះស្មានដើមឈើច្រើនដែរវាមិនទាន់ធំចាស់ចាស់ពីមុនគាត់ដាំគាត់មានកំណត់ល្អគាត់ដាំដល់ពេញគាត់ផ្លែស្វាយផ្លែអីដល់ពេលអាក្រោយក្រោយវាដឹងតែបេះស៊ីដូរតែដើមឈើនឹងវាងាប់ប្រមគ្នាងាប់ម្ដងអស់បណ្ដោយមកដល់សាលថ្មនឹងជាប់អាដើមឈើងាប់អស់អត់មានអ្នកដាំតនេះតែដាំតប្រហែលដើមបានមកលុបជ្រោកខ្លះដើមកកោះដើមអីនេះអាដីមួយជំនឿខាងនេះដើមដើមជាទៀលនេះសាពួកដើមថ្មីដែរនោះសរសេរជាទៀលកកោះកនិនហើយនឹងដើមកញូងខ្លះបេងនាងនួនអានេះក៏សត្វពួកតាមដាំដែរបានប្រមាណដើមបានមកលុបជ្រោកនេះមានដើមនឹងមួយឯងក្រាន់ខ្ញុំទៅមកទៅមកនៅតែដើមហ្នឹងស្វាឡាយវីដេអូឡាយក្រោមដើមនេះហើយជាក់ស្រួលចូលរុក្ខទេវតានិងអមនុស្សអាចនៅដើមឈើមួយគ្នាបានអារឿងរុក្ខទេវតានិងអមនុស្សតែមួយតាពួកនឹងអាស្រ័យនៅលើយ៉ាងមានញោមចាស់ចាស់គាត់ជួបប្រទេសតែញយតើតែមកដល់សាកណាថ្មីថ្មីនេះវាលែងឃើញលេចអស់ទៅបែបយើងមិនសូវចាប់អារម្មណ៍ទៅអើពើហ្នឹងមិនគេមិនអោយឃើញតែពេលយើងយកចិត្តទៅដាក់មិនសូវចាប់អារម្មណ៍ហ្នឹងពេលយើងក៏ហីទៅអូនៅនេះញោមហងញោមជាងហងកាដេញោមលោក12អង្គញោមមិនច្រើនលោកតិចសុខសប្បាយអត់កូនបងសុខសប្បាយញោមញោមមើលតាអាត្មានិយាយអាត្មាកើតទុកអីវត្តស្រែកាន់មែនទេលោកបងមែនទេញោមនៅព្រៃវែងស្រុកពេរៀងតែវត្តស្រែកាន់ណាវិញមិនបានស្គាល់ផងអូអឺមកសកាទៀនកណាញោមគាត់ចង់សាក់ឡាយរួមគ្នាសាក់មើលឲ្យសាក់កាមេរ៉ាបន្តិចតើវាឡាយអត់កើតអត់ដល់ពេលបើកទៅវាអត់កើតដល់ពេលញោមកណាក៏ចេះតែឡាយនិយាយលេងចឹងនៅឯព្រៃវែងខ្ញុំខ្ញុំឡងវាសនានៅឯព្រៃវែងស្រុកពីរៀងមកថាឡាយសាក់មើលបើណាឲ្យគាត់ចូលឡាយជាមួយឡាយអត់កើតដល់ពេលខ្ញុំក៏ថតពីដើមនេះពីដើមនោះឲ្យខ្ញុំមើលទៅ
ដោយអាត្មាបាននិយាយអញ្ចឹងខ្ញុំពួកអមនុស្សពួកអីដែលយើងសង្កល់ថាជាទេវតាទេអីនឹងគ្មានអីពិសេសទេរកពឹងអីបានទេមានជីវិតមានចិត្តមានវិញ្ញាណហើយមានការស្រឡាញ់ការស្អប់កំណត់ល្អកំណត់អាក្រក់ដូចតែយើងអញ្ចឹងណាខ្ញុំក៏ទៅពឹងពាក់យ៉ាងម៉េចទី1ផ្លឹងរឿងផ្លូវចិត្តទេវតាឬអមនុស្សនេះខូចដូចតែយើងអញ្ចឹងកំណត់អាក្រក់ដូចតែគ្នាមិនស្គាល់បាបស្គាល់បន់ដូចតែយើងអញ្ចឹងនឹងបើនិយាយពីរឿងផ្លូវចិត្តណាដូចតែមនុស្សសតញាប់ជាងមនុស្សផងខ្លះនោះឥឡូវបើនិយាយពីរឿងរូបកាយមិនដឹងនៅឯណាប្រកបអតិសមានកាយពឹងពាក់បានចាប់បានមើលឃើញឥឡូវខ្ញុំជួយអីឡើយឥឡូវយើងទៅពឹងពាក់គាត់ជួយអីបើពឹងមនុស្សដូចគ្នាក្រែងបានណាពឹងរឿងផ្នែកចិត្តកំណត់បាននេះពឹងកាយអាចជួយចបាច់ដៃចបាច់ជើងទៅជួយលើកនេះលើកនោះទៅម្ដងមកកាលមានភ្លើងឆេះផ្ទះហៅគ្នាមកជួយពលត់ទឹកយកទឹកពលត់ភ្លើងអាចពឹងបានណាស្រែកហៅអ្នកចិត្តខាងខ្ញុំនេះមនុស្សដែលយើងគួរផ្ដល់ដីសំខាន់បំផុតតើណាគឺអ្នកដែលនៅចំពោះមុខខ្ញុំខ្ញុំគេសួរថាតើមនុស្សដែលយើងគួរយកចិត្តទុកដាក់បំផុតនោះតើណាគឺអ្នកនៅចំពោះមុខយើងនេះខ្ញុំត្រូវប្រតិបត្តិចំពោះអ្នកចិត្តខាងអ្នកនៅជុំវិញខ្លួនឲ្យល្អពួកអ្នកក្បែរខាងជាពិសេសខ្ញុំក៏មកអេចអូចអេចអូចរឿងតិចតួចនឹងឆ្លោះគ្នាបកកាយគ្នាបាត់ដំបងផ្ទះមកឲ្យដើរយ៉ាថ្ងៃណាមួយភ្លើងឆេះផ្ទះមានណាជួយលុតទេណាត្រូវប្រតិបត្តិល្អជាមួយអ្នកចិត្តខាងនេះសម្ដីទន់ភ្លន់វាចាសង្គ្រោះប្រាប់នៅប្រយោជន៍បង្ហាញខុសបង្ហាញត្រូវនិយាយសម្ដីសុចរិតពិតប្រកបជានេះដែលត្រូវប្រតិបត្តិជាមួយអ្នកចិត្តខាងនេះបើពឹងក៏ពឹងអ្នកក្បែរនឹងដែរណាមានភ្លើងឆេះផ្ទះម្ដងម្កាលអីដាច់បាយដាច់ទឹកអីខ្ចីបុលអីគឺអ្នកក្បែរខាងនឹងហើយគ្រូអសនអនក្រម្ដងម្កាលស្លាក់ខ្ចល់អីគឺអ្នកក្បែរខាងនឹងហើយពួកនេះមានប្រកបរូបប្រកបរៀងហៅមកបានភ្លាមភ្លាមជួយបានភ្លាមភ្លាមជួយលើកជួយសែងជួយដាក់ទៅអុចធុកបនទេវតាឯណាបើពួកនោះមិនប្រកបជាផងនឹងនៅឯណាផងទោះជាដឹងថានៅទីណាខ្ញុំនឹងជួយមិនអត់មានរូបផងជួយអីអាយបើនិយាយពីរឿងចិត្តកំណត់វិញល្ងងខាប់ខោដូចតែដូចមនុស្សដែរហ្នឹងចិត្តអាក្រក់ទៀតក៏មានគេហៅចិត្តជាទេវតាមាត់ជាទេវតាអ្នកខ្លះចិត្តជាទេវតាចិត្តអាក្រក់ណាស់ប៉ុន្តែរូបរាងទេវតាឲ្យពោឲ្យជ័យអញ្ចឹងអត់ពឹងអីបានទេហើយខ្ញុំទៅពឹងអីរឿងទេវតាឬមើលឃើញនោះពឹងតែអ្នកមើលឃើញហ្នឹងទៅបុគ្គលដែលអាចត្រូវយកចិត្តទុកដាក់បំផុតគឺអ្នកដែលអាចជួបចំពោះមុខហ្នឹងហើយតើអញត្រូវជាបុគ្គលដូចម្ដេចដើម្បីផ្សារជាប់ជាមួយគេនោះសម្ព័ន្ធភាពរវាងមនុស្សនិងមនុស្សនោះកើតនៅលើផែនដីដូចគ្នាត្រូវធ្វើអីខ្លះប្រសាពុទ្ធនិយាយពីរឿងសង្ឃៈពេយវេចាសម្ដីពីរោះសម្ដីឲ្យប្រយោជន៍នោះសមានតតាប្រព្រឹត្តខ្លួនស្មើប្រព្រឹត្តខ្លួនស្មើក្នុងទីនេះមិនមែនដាក់ខ្លួនឲ្យប៉ុនគេមិនឯងយ៉ាងមែនទេមានន័យថាជាមនុស្សប្រព្រឹត្តធម៌មិនសុតមិនទុច្ចរិតតាំងនៅក្នុងសុចរិតធម៌ទៀនគឺការចែកម្លែកនេះក៏ជាការចងមិត្តដែរពយវាចាសម្ដីពីរោះហើយនឹងការចែកទ្រព្យនេះវិធីបដិបត្តិមួយមនុស្សដូចគ្នានេះនៅចំពោះគ្នានៅជួបគ្នាត្រូវធ្វើម៉េចចែករំលែកគ្នាអញមានស៊ីក៏ត្រូវមានស៊ីដែរចែករំលែកគ្នាដូចខ្មែរយើងពីដើមបានអីមកចែកគ្នានោះណាពយវាចាសម្ដីពីរោះពេលថាសម្ដីពីរោះគឺសម្ដីផ្ដល់ប្រយោជន៍មិនមែនគ្រាន់និយាយលើហៅថាសម្ដីមិនពីរោះទេអាពួកនិយាយផ្អែមបច្ចោចបច្ចាយកលៀននោះក៏មិនសម្ដីពីរោះដែរហ្នឹងហ៎គឺសម្ដីផ្ដល់ប្រយោជន៍គេហៅថាពយវេចាខ្ញុំស្គាល់ពយវេចាដែរបើអ្នកសម្ដីជាទីស្រឡាញ់សម្ដីណាដែលនិយាយទៅឲ្យគេស្រឡាញ់ខ្ញុំគឺសម្ដីឲ្យប្រយោជន៍ពេលដែលគេឲ្យប្រយោជន៍មកយើងគេនិយាយប្រាប់យើងប្រាប់ផ្លូវត្រូវប្រាប់ប្រយោជន៍ដល់យើងឬអីគេមិនស្រឡាញ់ខ្ញុំបើយើងដឹងច្បាស់ថាជាប្រយោជន៍ស្រឡាញ់សម្ដីបែបហ្នឹងតែយើងស្រឡាញ់ស្រឡាញ់អាហ្នឹងគេហៅថាពយវេចាពយវេចាមិនមែនប្រែសម្ដីផ្អែមអ្នកខ្លះប្រែថាសម្ដីផ្អែមណាយល់ច្រឡំពយវេចាគឺសម្ដីផ្អែមអាចោណាក៏ដោយទៅប្រកែកនិយាយទៅផ្អែមហ្នឹងពយវេចាបោកប្រាស់ឯងសុទ្ធឲ្យនេះឲ្យនោះលើកដំកើងបច្ចោយបច្ចាញ័យយកចិត្តណែបានពយវេចាពយវេចាឯងសម្ដីបោកនោះបើខ្ញុំបានដឹងរឿងច្បាស់តែខ្ញុំស្រឡាញ់សម្ដីបែបនោះគេចង់បោកខ្ញុំប៉ណ្ណខ្ញុំមិនទាន់ដឹងទេដល់ពេលថ្ងៃក្រោយមកខ្ញុំដឹងតែខ្ញុំស្រឡាញ់វេចាបែបនោះឯងស្មានតែគេជួយឯងតាមពិតគេចង់បោកឯងសោះតែខ្ញុំស្រឡាញ់សម្ដីបែបនោះអត់ទេអញ្ចឹងមិនជាពេយៈទេពេយោប្រែថាសម្ដីជាទីស្រឡាញ់សម្ដីដែលឲ្យប្រយោជន៍ប្រាប់ពីផ្លូវខុសប្រាប់ពីផ្លូវត្រូវប្រាប់ពីកំណត់ទ្រពសម្ដីឲ្យនៅប្រយោជន៍បែបនោះគេថាពយវាចាមិនថានិយាយលើងនិយាយខ្លាំងនិយាយក្រត់ក្រៀតនិយាយទន់និយាយខ្សោយនិយាយមួយមួយឬនិយាយញាប់ទេសម្ដីណាដែលបង្ហាញពីប្រយោជន៍ឲ្យដឹងថានេះខុសទេកុំទៅនោះមិនត្រូវឯនោះមានប្រយោជន៍ដើរទៅនោះកំណត់ទ្រពឯនេះមែនទេមិនដឹងអាចទេគេថាពយវាចាខ្ញុំយល់ពីសារហ្នឹងពេលដែលស្ដាប់ទៅហើយកើតក្តីស្រឡាញ់ក្នុងសម្ដីនោះគេថាពយវាចាមិនមែនប្រែសម្ដីផ្អែមទេពូដែលសម្ដីផ្អែមមែនរយៈវាចាទេអាសម្ដីផ្អែមបញ្ចោបច្ចោចបច្ចោនោះវាត្រូវចរិតខ្មែរយើងវាងប់ងល់
វាអួតវាអឿនឹងផងទៅវាត្រូវណាសំដីនោះដាក់ទៅត្រូវនេះម៉ាច់បងពយៈវេចាគឺអញ្ចឹងខ្ញុំការចែករំលែកទ្រព្យហើយនឹងពយៈវេចានេះសមានតតាប្រិតខ្លួននេះស្មាំស្មើកុំឲ្យទុច្ចរិតលើគេណាអានឹងជាធម៌សម្រាប់បរិបត្តិជាមួយអ្នកចិត្តខាងពឹងអ្នកចិត្តខាងគឺពឹងមនុស្សដូចគ្នានឹងហើយមានរឿងមានរ៉ាយគេជួយយើងបានកុំទៅពឹងវាអមនុស្សនោះមើលឃើញទេអាត្មាមិនដែរពឹងទេអមនុស្សនេះមិនរវល់ទេពឹងតែខ្លួនឯងពេលដែលឈឺពោះឈឺកាពះម្ដងម្ដងផ្ដាសាយម្ដងម្ដងតែឃើញអមនុស្សឯណាផងឃើញនៅលោកដូចគ្នាទេមិនឈរមើលមកជួយបាច់ដៃបាច់ជើងមកហើយទឹកមកឲ្យថ្នាំមកសួរនាំយ៉ាងម៉េចហើយម៉េចឃើញតែមនុស្សអាត្មាមិនដែរឃើញអមនុស្សណាទេបានទេព្រោះហេតុហ្នឹងបានអាត្មាមិនដែររវល់អមនុស្សទេនៅណានៅទៅឯងចង់កាត់អីកាត់ឯងមិនរវល់មិនដែរឃើញឯណាមកជួយធ្វើសរសៃបានម្ដងផងដល់ទៅរវល់ទៅអីខ្ញុំមួយយ៉ាងមនុស្សដែលពឹងពាក់រឿងមើលមិនឃើញវាធ្វើទុនជ្រេរខ្ញុំយល់ទេអត់ពឹងលើខ្លួនឯងឯងដូចអ្នកពឹងឲ្យគេកសាងប្រទេសឲ្យចឹងតិចទៀតទេវតាមកគេជប់គេប្រោះធម្មមឹកឯណាគេហោះមកតិចទៀតពឹងតាធម្មាមិនរវល់ទេធម្មមឹកឯងមកមានអាត្មាត្រូវកើតដឹងអាធម្មមឹកស្អីញ៉ាំបានតែគេបង្កើតពាក្យឃោសនាបោកបោកច្រើនណាស់តិចទៀតបាទធម្មមឹកមានថងយាមកសេមានសេនាឆ្វេងស្ដាំចេញពីភ្នំកលែននឹងមកម្យ៉ាងឲ្យគាត់ផុសនៅកដាលមុខវាំងនោះកន្លែងទលេចាក់ទៅមុខនោះគាត់នឹងមកជ្រោងប្រទេសចឹងថាហ្នឹងហើយដេកចាំអានេះគេហៅថាបរតោឃោសៈមកពីខាងកើតឃោសនាអញ្ចឹងគេឲ្យពួកអ្នកនៅស្រុកនេះងាប់អស់ទៅមិនរវល់ទេឯងណាចាំបាត់ធម្មមឹកឲ្យអ្នកធ្វើប្រទេសឲ្យឯងធ្វើខ្ញុំអញធ្វើមេអានឹងចង់តើមនុស្សដែលពឹងពាក់រឿងមើលមិនឃើញវាទុនជ្រេខ្ញុំវាទុនជ្រេតែបើមនុស្សចាប់ផ្ដើមពឹងខ្លួនឯងគឺត្រូវប្រើសតិប្រាជ្ញារបស់ខ្លួនវាចាប់ផ្ដើមធ្វើការអញពឹងខ្លួនឯងត្រូវគិតខ្លួនអញហើយចាប់ផ្ដើមគិតវាត្រូវឆ្លាតវាត្រូវឆ្លៀសនេះដំណើរចេញវាត្រូវតែចេញតាមផ្លូវហ្នឹងប៉ុន្តែពេលយើងពឹងអាមនុស្សទីទៀតមកឲ្យព្រះនេះព្រះនោះអិននេះអិននោះអាឡៃទៅពឹងប្អិននោះប្អិនមានដឹងរឿងឯណាបន្តិចកូនព្រះញោមចូលចិត្តទេសភាពអីទេញោមតាថតដើមឲ្យញោមមើលតិចពឹងមិនបានទេញោមពឹងបានទេស្រុកយើងពឹងទេវតាមកយូរហើយសូមពួកទេវតារក្សាមហាក្សត្រយើងណាគេឲ្យទេវតារក្សាមហាក្សត្រយើងឲ្យបានរុងរឿងដោយជ័យមង្គលសិរីសួស្តីណាយើងខ្ញុំព្រះអង្គសូមជ្រោកក្រោមម្លប់ព្រះបាទរមីនៃព្រះរូបដីវងសាត្រាមហាក្សត្រយើងចេញមកសឹកពឹងខាងក្រៅទាំងអស់ទី1ឲ្យទេវតារសាក្សត្រទី2ឯងពឹងក្សត្រណាក្រោមព្រះរូបដីវងសាត្រានោះក្សត្រាធ្វើអីធ្វើទៅឯងនឹងទៅពឹងរហូតយ៉ាប់ណាខ្មែរយើងពឹងណាមបានទេញោមពឹងលើខ្លួនឯងពឹងលើខ្លួនឯងអាត្មាមិនពឹងក្រៅទេមកឃើញភាពចាក់ស្ដែងភ្នែកភ្នែកកាលបើអាចមានរឿងមានរាវលំបាក់ទុកផ្លូវចិត្តគាត់តែឯងលំបាក់ផ្លូវកាយគាត់តែឯងអ្នកដែលអាចមកជួយបន្សាលបន្សាលនៅក្តីទុកផ្លូវចិត្តរបស់អាត្មាមានតែមេរៀនរបស់ព្រះទេដែលអាត្មាបានសិក្សាមកដោយខ្លួនឯងចំណែកអ្នកដែលមកជួយបន្សាលបន្ធូរបន្ថយក្តីទុកផ្លូវកាយរបស់អាត្មាមានតែលោកដូចគ្នាទេអ្នកដែលមានសាច់ចាប់បានមើលឃើញនេះនៅក្បែរគាត់នេះនៅបើអាត្មាពឹងបានពឹងពួកហ្នឹងត្រូវប្រតិបត្តិជាមួយឲ្យល្អជាមួយអ្នកអស់ហ្នឹងហើយរឿងទេវតារឿងអមនុស្សនេះពឹងឃើញពឹងបានទេខ្ញុំដឹងហើយកាលសម័យពុទ្ធបរិណិព្វានទៅប្រមាណជា5ប្រមាណ100ឆ្នាំមុននៅក្នុងប្រទេសឥណ្ឌាហ្នឹងពួកថ្មឡើងក្រុងរាជដល់ពេលថ្មឡើងក្រុងរាជនគរទៅវាចាប់ផ្ដើមដេញសម្លាប់ពិខុសងសម្លាប់ឡើងរៀលហ្មងខ្ញុំវាយទម្លេសាលារៀននៅក្រុងនីឡាន់ទាហ្នឹងសាលារៀននីឡាន់ទាហ្នឹងខ្ទេចអស់បំបែកបំបាក់ពុទ្ធសាសនាមនុស្សឡើងខ្ទេចអស់ពិខុសាមណេរស្លាប់អស់ច្រើននៅសល់តែប្រមាណអង្គទេនាំនេះរត់ទៅព្រៃដល់ពេលចឹងព្រះរហន្តដែលមានរិទ្ធនាំគ្នាទៅឋានព្រះអនុនាំនេះហោះត្រង់ទៅឲ្យព្រះអនុជួយព្រោះថាព្រះអនុជួយផងឥឡូវមានរឿងរ៉ាវមានចលាចលនៅក្នុងសាសនាហើយសូមព្រះអង្គជួយផងបានថាខ្ញុំកណាជួយមិនបានទេរឿងមនុស្សជារឿងរបស់មនុស្សកណាជួយអត់បានទេមើលខ្ញុំគិតមើលព្រះរហន្តណាទៅទាំងរយរយអង្គហោះទៅពឹងព្រះអនុឲ្យព្រះអនុមកជួយឲ្យជួយអីសួរកិច្ចការទៅតូចតាចកិច្ចការរបស់សាសនាទាំងមូលហើយព្រះអនុនឹងធ្លាប់ស្និទ្ធស្នាលជាមួយព្រះផងណាដែលព្រះអង្គគង់នៅនោះព្រះអនុទៅជួបព្រះតញ្ញោយនេះចាត់ទុកថាដោយកូនសិស្សរបស់ព្រះអញ្ចឹងតែច្បាច់ដៃច្បាច់ជើងទៅកាន់បាតប្រមាណដងទៅហើយដល់ពេលប្រសាសនាមានរឿងរ៉ាវប្អូនថាខ្ញុំកណាជួយមិនបានទេរឿងមនុស្សជារបស់មនុស្សខ្ញុំគិតមើលប្អូនមានហ៊ានចុះមកណា
ពឹងប្អូនពឹងបានផងខ្ញុំគាត់មើលឲ្យពឹងដើម្បីជួយសាសនាពឹងបានផងតាមប្រវត្តិដែលមានមកហើយមកតរឡើងនេះយើងចង់ពឹងអីខ្ញុំត្រូវជាស្អីនឹងប្អូនខ្ញុំគ្រប់គ្នាត្រូវជាស្អីនឹងប្អូនបានទៅពឹងប្អូននោះបាទព្រះរហន្តដែលជាទីគោរពរបស់ប្អូននឹងទៅពឹងប្អូនឲ្យជួយរឿងសាសនាប៉ណ្ណាប៉ណ្ណីប្អូនមកកើតផងប៉ណ្ណាជួយបានទេរឿងរបស់មនុស្សដោះស្រាយទៅខ្ញុំកណាជួយបានផងពោះវិស័យប៉ណ្ណប្រាប់តាមត្រង់ទៅរួចវាទៅតាមច្បាប់កម្មខ្ញុំកណាជួយមិនបានឥឡូវយើងទៅពឹងស្អីឥឡូវខ្ញុំគាត់មើលពឹងស្អីបើមិនពឹងខ្លួនឯងពឹងអាណាដែលមើលឃើញចាប់បាននេះអាគេបែកាយនេះមិនពឹងទេបានផ្ដល់ភាពកក់ក្ដៅបានទៅពឹងរឿងខ្មោចរឿងព្រេណាមើលឃើញទៅពឹងស្អីអស់តែធុកទេប្រហិនលុយនោះល្ងងហើយទន់ជ្រេទៀតយ៉ាងមកគេថាឲ្យពឹងខ្លួនឯងណាតាមធម៌ព្រះអត្តាហេតនោនេថោកោហេនេថោបរោសិយាខ្លួនទីពឹងរបស់ខ្លួនជនតីពឹងបានទេព្រះណាព្រះប្រាប់មកអញ្ចឹងអត្តាហេអត្តនោនេថោអត្តារីខ្លួនឯងនេថោជាទីពឹងអត្តនោរបស់ខ្លួនហេប៉ុណ្ណោះភាសានឹងប្រែអញ្ចឹងខ្លួនជាទីពឹងរបស់ខ្លួនប៉ុណ្ណោះរៀបប្រែនៅពេលប្រដាំអញ្ចឹងកោហេនេថោបរោសិយាជនណាមួយជាទីពឹងបានឡើយដំណើរដែលត្រូវដើរដោយខ្លួនឯងត្រូវដើរដោយខ្លួនឯងរឿងល្អរឿងអាក្រក់ធ្វើដោយខ្លួនឯងគ្មានអ្នកណាមកសោយផលទេដូចគ្នាដំណើរនេះការកសាងប្រទេសក៏ដូចគ្នាដែរផ្ទះយើងស្អាតក៏យើងបោយើងលាងយើងជូតយើងជួសយើងជុលយើងមើលថែវាបានអាចទៅរួចដេកហើយពឹងគេគ្មានទេពឹងអាក្រៅពឹងក្នុងណាស់គ្មានទេពឹងទេវតាណាស់គ្មានទេសូម្បីតែពឹងមនុស្សដូចគ្នាដែលមើលមិនឃើញក៏ព្រះមិនឲ្យពឹងផងករណីដែលយើងទៅពឹងគេនឹងគឺពឹងចេះដែលហៅថាពឹងត្រឹមត្រូវណាមិនមែនមនុស្សមិនឲ្យពឹងគ្នាទេគឺពឹងសុំការបញ្យលដែលស្មាធម៌ចេះនោះមនុស្សលើលោកនឹងអាចពឹងពាក់គ្នាបានប៉ុន្តែពឹងសុំការបញ្យលសុំឲ្យគេប្រាប់ផ្លូវពឹងតែម្យ៉ាងគាត់ឲ្យដើរខ្លួនឯងដូចយើងចូលទៅពឹងព្រះណាពុទ្ធាំងសណ្ណង្កឆាមិនឹងទៅរកព្រះតាមប្រមាណគឺព្រះអង្គបញ្យលមកខ្ញុំកណាគិតធ្វើត្រូវធ្វើដូចម្ដេចអ្វីខុសអ្វីត្រូវព្រះអង្គឲ្យហេតុផលមកឲ្យកណាគិតតាមនឹងកណាយល់កណាដើរតាមពឹងយ៉ាងណាខ្ញុំសប្ដាហ៍ថ្ងៃយើងពឹងគេក៏បានដែរពឹងបរទេសពឹងពិភពនេះពឹងពិភពនោះប្រទេសនេះប្រទេសនោះដែលគេមានអំណាចតែយើងពឹងគេដូចម្ដេចយើងពឹងគេម្ដងម្កាលណាពឹងសុំដំណោះស្រាយពីគេពឹងសុំឲ្យគេស្រួលពឹងសុំការបញ្យលពីគេនោះបានពឹងបានហើយយើងមិនធ្វើអីសោះពឹងគេទាំងស្រុងនេះយ៉ាងតាមបានវាលេអស់នោះនៅតែមិនចោលអាកំណត់ថោកទាបអញ្ចឹងអត់កើតការទេខ្ញុំកំពឹងអមនុស្សអីអាត្មាធ្លាប់អាត្មាមិនត្រូវធ្លាប់ពឹងទេហើយភាពជាក់ស្ដែងក៏ស្មានបានធ្លាប់ជួបហើយថាវាអត់បានជាកាក់អីផងខ្ញុំចង់ដឹងខ្ញុំចង់ដឹងនេះបើថោកថាទេវតាស្រៃដើមជ្រៃនឹងចុះខ្ញុំទៅកាច់ដើមជ្រៃនឹងយកក្បត់ឡើងកាប់អត់មានទេវតាណាធ្វើអីកើតទេខ្ញុំតែទីអាស្រ័យរបស់ខ្លួននឹងការពារបានខ្ញុំគាត់មើលទេវតានៅស្រៃដើមជ្រៃយើងថាទេវតាមានឫទ្ធិមានអំណាចជួយខ្ញុំបានបើសិនបាទស្មានយកក្បត់ឡើងទៅកាប់ខ្ញុំទេវតាជួយអត់បានទេតែទីអាស្រ័យរបស់ខ្លួននឹងការពារបានបងឥឡូវមកការពារខ្ញុំវិញខ្ញុំកត់មើលយើងកាប់ដើមជ្រៃនឹងចោលការពារដើមជ្រៃនឹងបានផងគេចောက်ថ្ងៃកាប់ពេញព្រៃទេឥឡូវមកការពារស្អីញោមកើតកត់មើលទីអាស្រ័យរបស់ខ្លួនណាស៊ីចុះនឹងដេកនឹងនៅនឹងរាប់ឆ្នាំការពារមិនបានផងហាមិនបានផងឥឡូវមកជួយការពារមហាជនម៉េចឲ្យរួចចាក់ពីអន្តរាយយ៉ាងម៉េចកើតនៅក្នុងសម័យព្រះខ្ញុំពេលមិនសម័យព្រះសម័យមុនយូរហើយប្រសាងពុតលើរឿងរ៉ាវអតីតជាតិរបស់ព្រះអង្គវាវែងឆ្ងាយបន្តែជាគតិមួយអាត្មាលើស្ដាប់ទៅអង្គុយដៃនោះសិនចិត្តទៅវែងឆ្ងាយខ្ញុំតែជួបញោមមានរឿងយាយចេះអស់អាត្មាសបោរឿងយាយខ្ញុំមានរឿងច្រើនទៀតដែលត្រូវយាយច្រើនបែបចប់ហើយតាមើលមានកាលពីមុនហ្នឹងព្រះអង្គធ្លាប់កើតជាព្រាមម្នាក់ខ្ញុំព្រាមគេធ្វើពិធីបូជាយញ្ញគាត់មានសក់បងកប៉ោយឡើងលើហើយស្លៀកសក្បាត់ពាត់ពងស្មាដូចស្ត្រីបងពងកម៉ាទៅវត្តអញ្ចឹងណាគាត់ស្លៀកអញ្ចឹងហើយស្លៀកសក្រោមចងក្បិនតួនាទីរបស់គាត់គឺគាត់ធ្វើការបូជាយញ្ញគឺថាគាត់ជីកដៅមួយទៅដាក់កអិតធ្វើដូចដៅយើងដុតផ្ទះអញ្ចឹងហើយគាត់បានរបស់ណាផ្សេងផ្សេងដូចទឹកដោះដូចប្រេងដូចសាច់ដូចអីចឹងអំបិលអីនោះគាត់បងចូលភ្លើងហើយហើយសូទៅអូមសទ្ធិស្វាហាយៈអញ្ចឹងទៅអូមសទ្ធិអូមសទ្ធិមហាព្រះមេអញ្ចឹងអូមេអូមេអញ្ចឹងប្រែថាខ្ញុំសូមបូជាមហាសទ្ធិសូមឲ្យសម្រេចក្តីប្រាថ្នារបស់ខ្ញុំផងតែអញ្ចឹងអញអូមសទ្ធិ
អីចឹងមកណារាយណាក់អីគេបនដល់ព្រះណារាយរបស់គេគាត់ធ្វើតែអញ្ចឹងគាត់យល់ខុសពីដើមព្រះអង្គយល់ខុសដែរចុះកើតមកបើគ្រូអាចារ្យប្រាប់មកអញ្ចឹងម៉ែឪអញ្ចឹងដែរគាត់បន្តតាមគ្រូអាចារ្យខ្លាំងអីជាងប្របីនេះគ្រប់បីថាស្លាប់សំបនបារមីមកពីមុនក៏ដោយប៉ុន្តែដល់ពេលម៉ែឪកើតមកឃើញម៉ែឪអញ្ចឹងដូនតាមកអញ្ចឹងទៅតាមគេសិនទៅវាអញ្ចឹងខ្ញុំមករឿងប្របីនេះទំនៀមទម្លាប់វាមានកម្លាំងអញ្ចឹងវាអាចបង្វែរមនុស្សទៅទាំងស្រុកមកតាមតាមគ្នារកហេតុផលអីឃើញងឹតឈឹងដល់ពេលគាត់ធ្វើអញ្ចឹងរាល់ថ្ងៃថ្ងៃមួយគេអញ្ជើញគាត់ពូគេអញ្ជើញលោកដូចទៅដូចគេនិមន្តលោកទៅសូត្រមន្តអញ្ចឹងព្រាមគេមានមន្តរបស់គេសម្រាប់សូត្រអញ្ចឹងដែរគេឲ្យពើឲ្យជ័យអញ្ចឹងទៅគេអញ្ជើញគាត់គេអញ្ជើញគាត់ទៅផ្ទះទៅសូត្រមន្តអីសូត្រអីឲ្យសេរីសួស្តីរបស់គេហើយគេក៏ឲ្យសាច់ឲ្យសាច់សាច់គោសាច់គោមកគាត់មកដុំធំឲ្យគាត់យកមកបូជាដល់ពេលគាត់យកអាសាច់គោណាឲ្យគេយកអាសាច់គោហ្នឹងគាត់នឹងយកសាច់គោហ្នឹងទៅបូជាយ៉ាញ់ហើយគាត់យកមកដល់កន្លែងគាត់គាត់ប្រាំងបូជាគាត់ប្រាំងដាក់សាច់គោចូលទៅក្នុងដៅដើម្បីយកចិត្តព្រះសេវៈណាដល់ពេលគាត់ប្រងដាក់គាត់គិតថាអីដាក់តែសាច់គោទៅទេអញ្ចឹងសាបវាអត់មានអំបិលហើយព្រះសេវៈស៊ីទៅមិនឆ្ងាញ់វាអត់មានអំបិលគាត់គិតអញ្ចឹងអញ្ចឹងគាត់ក៏ដាក់សាច់គោហ្នឹងដាក់សាច់គោហ្នឹងមកដុំហើយគាត់ទៅយកអំបិលគាត់ដើររកអំបិលគាត់ចូលទៅស្រុកដល់ពេលទៅអាភ្លើងឆាបខ្ញុំព្រោះក្នុងដៅប្រេងដៅយ៉ាញ់របស់គាត់វាមានប្រេងមានខ្លាញ់មកយកទៅវាឆាបទៅវារៀលមកឆេះនឹងអស់ឆេះអាសាច់គោនឹងបើហើយទៅគាត់មិនទាន់បានដាក់ហ្នឹងឆេះអាសាច់គោខ្ទេចអស់ទៅវាគាត់ត្រឡប់មកវិញគាត់ថាអីមើលព្រះសេវៈមើលអតិទេពអញថានឹងយកសាច់នឹងដាក់បូជាមិនទាន់បានបូជាភ្លើងឆេះអស់ឥឡូវមើលសំបីតែចំណៃដែលត្រូវបានដល់មាត់ខ្លួនឯងការពីអំបានផងតើសេវៈនេះការពីអញមិនបានទៅសពកើតគំនិតអញ្ចឹងខ្ញុំសពតនឹកឃើញគំនិតនឹងចេញមកហ្មងថាជីអញខំបូជាមកយូរហើយថាបានជាទីពឹងមកអញអញមិនទាន់បានដាក់ផងឥឡូវភ្លើងឆេះបាត់ទៅហើយការពីតដុំសាច់ដែលត្រូវចិត្តដល់មាត់ហ្នឹងការពីអំបានផងឲ្យចូលមកការពីអញមិនទេតើស្វាងចេះប្រហែលខ្ញុំឧបនិស្ស័យដែលធ្លាប់សមមកសពកើតគំនិតហ្នឹងស្វាងចេះប្រហែលគេថាអូអត់កើតការទេការពីអញបានផងឲ្យទៅការពីសាច់ចំណៃដែលត្រូវដល់មាត់ហ្នឹងគេយកបងអោនមកការពីអមបានផងហើយមកការពីអាត្មាអញមិនកើតត្រូវតែភ្លឺស្វាងរយពេលហ្នឹងកបាត់ចោតអស់លែងនិមលលែងធ្វើជាសាវកដូចគ្នាខ្ញុំសពកាយហ្នឹងអុចធុកអុចទៀនហ្នឹងពឹងទេវតាដើរទៅលេងខាងក្រៅភ្លើងឆេះទៀអខ្ញុំមិនបន្ទោសទេវតាខ្លះទេថាយីការពីតទៀការពារតែជើងហឹងនឹងខ្លួនឯងនឹងការពារអំបានផងឆេះទាំងទៀអញទៀតឲ្យមកការពារអញហ្មងខ្ញុំមិនគិតខ្លះទេអីដែលអាត្មាបានលើកចឹងអាត្មាមិនដែលពឹងពួកអ្នកអស់នឹងទេព្រោះជួយអាត្មាបានទេមានរឿងមានរ៉ាវម្ដងម្ដងឃើញតែលោកដូចគ្នាតែពួកអ្នកមានជីវិតមានវិញ្ញាណតែជួយគ្នាបានលោកមកធ្វើនេះមកធ្វើនោះមកហុចនេះហុចនោះសួរនាំអីនោះមានតែឃើញទេវតាណាអត់ក្បាលមកអត់ទេឯទៅពឹងអីពួកអស់នោះដោយថ្ងៃមុនគេចុះកសែតគេផ្សាយផុសតាម Facebook ហ្នឹងនៅវត្តណាទេអុចភ្លើងទៀនប្រសាឆេះសាឡាអហ្នឹងហើយសំមុខប្រាប់ហើយថាទៀនប្រសាហ្នឹងប្រើទៅអីសម័យនេះប្រើ9ម៉ែត្រទៅហើយទៅអុចទៀនទៅអីដាច់ប្រសាដាច់អីណាឆោតល្ងងម៉េះប្រសានោះវាមិនតាក់ទងរឿងទៀនធុកឯណាវាអត់ទេអុចទៅឆេះសាឡាអលេងល្ងងចឹងនេះជាជំនឿបើមិនជឿកំអុសទាញគេឲ្យឈួតតាមយើងរឿងអ្នកជឿចេះតែជឿទៅអ្នកជឿប្រែថាអ្នកល្ងងខ្ញុំជឿជឿជឿប្រែថាល្ងងជឿជឿប្រែថាងឹតជឿជឿប្រែថាមើលឃើញរាវសិនមកពីមើលឃើញបានជឿហ្នឹងបើមើលឃើញមិនហៅទៅជឿអូថខ្ញុំមិនដែលធ្លាប់ទៅលេងសមុទ្រទេគេប្រាប់ថាសមុទ្រចេះទឹកវាធំស្នេហ៍នឹងវាល្អទឹកពណ៌ខៀវត្រីវាធំធំអត់មានសម្រាមខ្យល់បក់ល្ហើយយើងវាមិនទាន់ដឹងណាទៅជឿសិនទៅពីថាជឿប៉ះនេះវាអត់ទាន់ច្បាស់អាខ្ញុំទទួលព្រមថាវាអញ្ចឹងមែនប៉ះអត់ទាន់ច្បាស់ហ្នឹងចឹងគេថាជឿអញ្ចឹងជឿនឹងប្រែថាវាមិនច្បាស់លាស់ប្រែថាមិនវែងប្រែថានឹងសពេចសពិលប្រែថាមិនទាន់ដាច់ស្រេចជឿនោះដល់ពេលថ្ងៃណាមួយយើងទៅខ្លួនឯងម្ដងទៅងុយខ្លួនឯងទឹកចូលច្រមុះហងចូលមាត់ផងពេលនោះមិនហៅជឿទេខ្ញុំជាក់ស្ដែងហើយបើជាក់ស្ដែងមិនហៅថាជឿលែងប្រើពាក្យថាជឿហើយ
không bỏ lỡ những video hấp dẫn. Mình rin bỏ sáng phút mình bỏ rin này chưa tế. Nóng phê này thầm mạng của nhóm bạn khinh phí chạy đây là ta chúi ấy ở bàn tế. Mà nụ đôi khi chạp bàn mơ khơi nơi ta chúi thêm trong bàn phong. Nè các bài kháng này, mình rừng ràng mà đông rốt cháu chúi bàn phong. Ở đây là bộ ạ tì xa mạng là cài nóng, bộ ạ mà nụ ai nóng phần bàn phong ta chúi xây. Vì bàn thơ ở tập nhẹ phá thơ ta ở vì tầm lại chất nó. Khơi là phụ ta hẹt anh tịnh tôi tên dây hình cho tôi bạn tự bạn đây. À là ô thoa là tê và đa bị cho màu nè. Sọc sọc tê và đa cho màu cả đa là con rộng. À là bần to bị cho màu chú ấy tiệt. Cho màu cứ cho màu rồi. Vì bạn đã khơi ô cha chẳng lại chân chẳng. Ô tê và đa miền mê này nà. Này cái cho màu khói chạy xa đây. Nhưng đằng hao thì phải chạy xa đây. Vì màu khói khơi nhau gì. Bạn vừa to bị nông bạn đã ăn ấy tiệt. Nhưng mà cha nà rồi bây giờ mình đừng khơi bạn ấy phong. Nhưng mình chạy tông anh tê và đa phong. Rồi xì lộ đó thì mình chạy tông tê và đa thì. Chẳng mình được khát nó là tầm ninh bọc nhau này tiệt. Để mình lại khuyên tê và đà nó ao chấm lên ao khát không? Nó tệ tông tới cho ấy cho tới. Nó dây bị đường, dây bị đường cho màu men phong này. Vẫn miền toàn là nó khuyên cho màu nữa. Nói đi.